ល្វែងមីឡា បាទជំរាបសួរពុកម៉ែបងប្អូនបាទថ្ងៃនេះខ្ញុំបាទមានដំណឹងពិសេសបាទសម្រាប់ពុកម៉ែបងប្អូនដែលចង់បានផ្ទះនៅអាជីវកម្មបាទជាប់នឹងផ្លូវបេតុងផ្លូវរត់បាទពុកម៉ែបងប្អូនឃើញត្រាប់ហើយនៅខាងក្រោយខ្នងខ្ញុំនេះគឺជាផ្លូវបេតុងផ្លូវមេតភ្ជាប់ពីផ្លូវជាតិលេខ5មកតែម្ដងបាទ ជាប្រភេទផ្ទះអាជីវកម្មនិងកង្កាត់នៅគម្រោងប៉ាឡាយ2តែម្ដងបាទអញ្ចឹងខាងក្រោមនេះគឺមានបន្ទប់ទទួលភ្ញៀវមួយនិងផ្ទះបាយមួយនិងបន្ទប់ដាក់អីវ៉ាន់មួយនិងបន្ទប់ទឹកមួយបាទគឺជាផ្ទះដែលក្រុមហ៊ុនយើងខ្ញុំរចនាម៉ូដដ៏ស្រស់ស្អាតមែនទែនបាទហើយថ្ងៃនេះដែរខ្ញុំក៏ចង់ជម្រាបព័ត៌មានទៅដល់ពុកម៉ែបងប្អូន សល់តែមួយល្វែងហ្នឹងទេបាទឥឡូវនេះខ្ញុំបាទមាន promotion ពិសេសបាទជូនទៅដល់ពុកម៉ែបងប្អូនលក់មួយបងហើយដោយសារតែត្រូវការលុយប្រញាប់ឥឡូវនេះខ្ញុំបាទនឹងលក់ជូនតម្លៃពិសេសសម្រាប់ព័ត៌មានលម្អិតពុកម៉ែបងប្អូនអាចតំណាក់តំដងសាកសួរព័ត៌មានជាមួយខ្ញុំបាទដោយផ្ទាល់បានបាទអញ្ចឹងផ្ទះនេះយើងសាងសង់ឲ្យ100%ហើយដែរបាទហើយផ្ទះនេះបើបងប្អូនទិញទៅក៏អាចរកប្រាក់ចំណូលបានភ្លាមៗផងដែរបាទហើយផ្ទះនេះគឺមានទំហំផ្ទះរហូតដល់4ម៉ែត្រគុណនឹង16បាទហើយសល់ខាងមុខផ្ទះធំអាចដាក់ឡានបានយ៉ាងងាយស្រួលបាទហើយមានប្លង់សេពីរស្លឹកកម្ពស់3ជាន់ដំបូលប្រក់រួចជាស្រេចតែម្ដងពុកម៉ែបងប្អូនបាទកន្លែងទទួលភ្ញៀវធំបន្ទប់គេងក៏ធំនិយាយរួមទៅគឺផ្ទះហ្នឹងគឺជាផ្ទះអាជីវកម្មខ្នាតធំដែលអាចរកប្រាក់ចំណូលបានភ្លាមៗតែម្ដងហើយបើចង់នៅក៏អាចនៅបានភ្លាមៗបានផងដែរបាទដោយសារតែផ្ទះនេះខ្ញុំបាទសាងសង់រួចរាល់100%ហើយដែរបាទសម្រាប់ទីតាំងគម្រោងនេះគឺមានទីតាំងនៅតាមបណ្ដោយផ្លូវវិទ្យាល័យអូជ្រៅមួយត្រង់បាទហើយនៅក្នុងគម្រោងប៉ាឡាឡៃ2យើងនេះគឺមានជាប្រភេទផ្ទះល្វែងអាជីវកម្មដែលផ្ទះដែលខ្ញុំបាទកំពុងតែបង្ហាញនេះបាទហើយនៅខាងក្រោយហ្នឹងមានផ្ទះប្រភេទវីឡាកូនកាត់ខ្នាតតូចបាទមាន4បន្ទប់គេងដូចគ្នានិងមានជាប្រភេទវីឡាតូលបាទវីឡាតូលខ្នាតតូចនិងខ្នាតធំតម្លៃជាង50ម៉ឺនដុល្លារក៏មានដែរបាទអញ្ចឹងសូមជម្រាបណាបងប្អូនកុំឲ្យឱកាសនេះកន្លងផុតដោយសារមកកក់មកទិញក្នុងឱកាសនេះនឹងទទួលបានតម្លៃពិសេសនិងឱកាសចំណេញជាច្រើនបាទទិញភ្លាមរកប្រាក់ចំណូលបានភ្លាមបាទសល់មួយល្វែងចុងក្រោយលក់បង្ហើយជូនដល់ពុកម៉ែបងប្អូនរាល់ព័ត៌មានលម្អិតអាចតំណតំណងសាកសួរជាមួយខ្ញុំបាទដោយផ្ទាល់បានបាទ មីឡាបរិយ MC ជាទីសំណប់ជាទីសំណប់ទ្រពគប់ចិន្តាគេហាំខានថ្មី។